primet ជាទីមេត្រីក្តៅៗក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់344នាក់ខណៈអ្នកជំងឺចំនួន29នាក់បានជាសះស្បើយ ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី15ខែ মে សាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីរហូតដល់344នាក់ដែលភាគច្រើនបំផុតជាអ្នករស់នៅរាជធានីភ្នំពេញខណៈអ្នកជំងឺចំនួន29នាក់បានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យវិញសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានបានបញ្ជាក់ថា អ្នកឆ្លងទាំង344នាក់ក្នុងនោះមាន5នាក់ជាករណីនាំចូលពីក្រៅប្រទេសនិង339នាក់ផ្សេងទៀតជាករណីឆ្លងចូលសហគមន៍20កុម្ភៈដែលរួមមានរដ្ឋាភិភិភ្នំពេញ243នាក់ព្រះសីហនុ6នាក់ស្វាយរៀង71នាក់កណ្ដាល8នាក់ក្រចេះ2នាក់សៀមរាបមួយនាក់កោះកុង5នាក់និងតាកែវ3នាក់ សម្រាប់អ្នកជាសាសស្បៃទាំង29អ្នកវិញក្នុងនោះម្នាក់ជាជនជាតិឥណ្ឌូនេស៊ីដែលបានធ្វើដំណើរមកពីក្រៅប្រទេសនិង28អ្នកទៀតជាអ្នកឆ្លងក្នុងសហគមន៍នៃប្រតិការ20កុម្ភៈដោយលទ្ធផលទទួលធ្វើតេស្តអវិជ្ជមានពីរលើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើចតាល័យសាក់14ថ្ងៃដើម្បីតាមដានសុខភាព សូមជម្រាបថាគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី15ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសារពចំនួន5218នាក់ក្នុងនោះករណីក្នុងសហគមន៍20កុម្ភៈចរើនគឺ4676នាក់ជាសះស្បើយចំនួន2319នាក់ អ្នកកំពុងសម្រាប់ព្យាបាលចំនួន2858នាក់អ្នកស្លាប់កើនដល់36នាក់និងស្លាប់ដោយជំងឺផ្សេងពេលកំពុងព្យាបាលគូវីដចំនួន5នាក់ចានៅថ្ងៃចូលឆ្នាំថ្ងៃទី2នេះកម្ពុជាបានរកឃើញអ្នកឆ្លងគូវីដ19ថ្មីរហូតដល់344នាក់គឺជាតំណែងមួយដែលកើនឡើងគួរឲ្យកត់សម្គាល់ ក្នុងមួយថ្ងៃមួយថ្ងៃ100 200냥300냥សូមបងប្អូនបន្តបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាកេងផ្ទះល្អជាងកេងពេទេហើយនៅពេលនេះកម្លាំងកសានក៏ពេញគឺត្រូវបានដាក់ធ្វើជាមន្តីពេទ្យព្យាបាល Covid-19 ហើយឃើញរូបភាពនេះហើយពិតជាអណត់អត់ធំខ្លាំងណាស់មិនដឹងថាពេលណា Covid នឹងអស់ពីប្រទេសយើងនោះឡើយសូមបងប្អូនទាំងអស់គ្នា អនុវត្តតាមវិធានការសុខាភិបាល3កុំ3ការពារបើមិនមានការចាំបាច់នោះទេសូមកំចែងត្រូវផ្ទះហើយមួយវិញទៀតចំពោះបងប្អូននៅរាជធានីភ្នំពេញដែលរដ្ឋាភិបាលប្រកាសបិទភ្នំពេញនោះបែរជាសំរ وق ជន់ជើងគ្នាទៅតែងមហូបអាហារស្ទុកតុកខណៈដែលចំនួនអ្នកទៅតែងច្រើនខ្លាំងហានិភ័យនៃការឆ្លង COVID-19 គឺខ្លាំងបំផុត ប្រាសនបើក្នុងចំនួននេះមានអ្នកកើតកូវីដ -19 ទៅតែញដែរមិនដឹងថាចំនួនអ្នកកើតកូវីដនៅកម្ពុជាឆ្លងដល់កម្រិតណាឡើយមានម្នាក់ឆ្លងទៅដំ10ឆ្លង100 100ឆ្លងមួយពាន់ដូច្នេះបងប្អូនកុំជឿលជ្រោះបលអីទូបីជាបិទក្រងមិនមែនមានន័យថាបិទទំនិញបិទការចេញពីផ្ទះកុំអុយទៅតែញមហូបត្រីសាច់មកទុកញ៉ាំនោះឡើយគឺបិទការចេញចូលមិនអោយអ្នកខែផ្សេង ចេញចូលដូចពីមុនឡើយការធ្វើបែបនេះក្រសួងសុខាភិបាលក៏ដូចជារដ្ឋាភិបាលធ្វើក្នុងគោលបំណងទប់ស្កាត់ការរីករាលដាលកံទៅធ្ងន់ធ្ងរនៃជំងឺ Covid-19 នៅប្រទេសកម្ពុជាយើងសូមចូលរួមទាំងអស់គ្នាកុំបំពេញអីជំងឺនេះពិតជាសាហាវខ្លាំងបើឆ្លងយើងម្នាក់វានឹងប្រឈមខ្លាំងមែនតើឆ្លងចម្ពោះក្រុមគ្រួសារអ្នក ដល់អ្នកដតីជាពិសេសប្រជាជនកម្ពុជាទាំងមូលសូមជួបរួមទាំងអស់គ្នាចែកហើយតេកតងនឹងពរមមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមមានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា